សេងរៀងនីផ្នែករដ្ឋបាលប្រៃឈើខេត្តព្រះវិហារធំក្លិនមិនស្រួលបាទធំក្លិនមកចេះធំក្លិនមិនស្រួលមានធំក្លិនស្អុយបាទជិញបន្តទៀតបាទឈ្មោះរោស៊ីដឹកឈើបានលួចខ្សឹបថាបើចង់សុកឡានធំមួយគ្រឿងបង់មួយលានកន្លះឡានតូចបង់600,000រៀលបាទដោយឡាយលោកនីរងសង្កាត់ឈើជ័យបងសង្កាត់ឈើជ័យបងលុយឡានធំពី30,000-400,000 រៀលរីឯឡានតូចបងលុយពី15,000-200,000 រៀលក្នុងមួយថ្ងៃមួយថ្ងៃមានឡានដឹកឈើចេញពីពោប្រមេក្នុងស្រុកឆែបឆ្លងកាត់ស្រុកជ័យសែនឈ្មោះទៅលក់ចែកចាយនៅឌីប៉ូឈើខេត្តកំពង់ធំលោកសេងលៀងនាយផ្នែកឆែបបង្កប់ឲ្យលោកនីរងសង្កាត់ជ័យសែនប្រមូលលុយមួយជាន់ទៀតដើម្បីចែកគ្នាព្រោះថាត្រូវចែកបន្តឲ្យទៅលោកនាយខណ្ឌនិងប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទផងដែរប្រជាពលរដ្ឋអ្នកធ្វើដំណើរឆ្លងកាត់ពិសេសបាទអ្នកបើកបររថយន្តដឹកគ្រឿងសង្ហារឹមបានរិះគន់ដោយរឧបតនថារាល់ថ្ងៃហ្នឹងសាំតែពួកមេប្រិយបើមិនបានបង់លុយដាក់ខែឬអត់បង់លុយដាក់ក្បាលឡាននោះទេគឺត្រូវពួកមេប្រិយដេញប្រមាញ់ចាប់រថយន្តផាកពីនៃធ្ងន់ធ្ងរបាទប្រជាពលរដ្ឋអះអាងថាសម្រាប់រថយន្តសាំយ៉ុងបាទមកនៃប្រជាពលរដ្ឋអ្នកបើកបរហ្នឹងអ្នកនិយាយបាទហើយនឹងរថយន្តនីសានហ្នឹងបាទមកនៃរថយន្តសាំយ៉ុងនឹងរថយន្តនីសានចំណុះបាទ2តោនកន្លះដឹកឈើសម្រាប់លោកនីផ្នែករដ្ឋបាលប្រៃឈើឆែបហ្នឹងតម្រូវឲ្យបង់លុយ1លានក្នុង1ខែរីឯរថយន្តធំធំ1លាន 500,000 ក្នុង1គ្រឿងហើយក្នុង1ជើងទៀតបាទសកម្មភាពទាំងនេះត្រូវបានប្រជាពលរដ្ឋអះអាងថាក្នុងមួយយប់មួយយប់ចាប់ពី12ដល់ម៉ោង12រហូតដល់ម៉ោង3ទៀបភ្លឺមានរថយន្តសាំយ៉ុងនិងរថយន្តផ្សេងផ្សេងទៀតពី20ទៅ30គ្រឿងធ្វើសកម្មភាពដឹកជញ្ជូនឈើជារៀងរាល់ថ្ងៃប៉ុន្តែមេប្រិយមើលមិនឃើញឡើយគណៈគេអះអាងថាបានទទួលសំណែនតែបើត្រង់ថាប្រជាពលរដ្ឋដឹកបន្តិចបន្តួចឬទិញតុកអីទៅប្រើប្រាស់ក្នុងផ្ទះគឺត្រូវមេប្រិយបដិញបាទរថយន្តចាប់គៀបស៊ីលុយមិនខានករណីបាទចោតប្រកាន់ខាងលើនេះអង្គភាពព័ត៌មានយើងស្នើសុំឲ្យមានការបកស្រាយពីសម័យអង្គភាពជំនាញនិងសមាគមពាក់ព័ន្ធបាទបាទន័យថាបើមានការនិយាយទៅថាមិនពិតសូមឲ្យបាទម្នាក់ងោមកបាទដោយថាករណីខាងលើនេះបាទចောင်းនិយាយថាបើទឹកដឹកទូក្រែតិចតួយកមកប្រើប្រាស់ហ្នឹងគឺគៀបស៊ីយកតម្លៃសឹងថាចិត្តទាំងទីញបាទហើយបើមិនឲ្យបានន័យថាអត់អញ្ចឹងស្ដាយរបស់ដែលជិះទិញត្រូវតែឲ្យដល់ឲ្យទៅគេហៅថាមួយគុណនឹងពីរបាទចុះដើមបាទពុតជាគួរឲ្យសោកស្ដាយ